Xôn chuในរឿងតាដងយាយជ័យលោកយាយហួយមានអាយុជាង70ឆ្នាំគាត់មានស្រុកកំណើតនៅស្រុកឧដុង្គខេត្តកំពង់ស្ពឺគាត់បាននិទានរឿងតាដងយាយជ័យប្រាប់ដល់ក្រុមអ្នកប្រមូលរឿងព្រេងនិទានខ្មែរគាត់មានប្រសាសន៍ថាគាត់បានកើតទាន់ផ្ទះតាដងយាយជ័យកាលគាត់មានអាយុ12ឆ្នាំគាត់បានទៅស្រែប្រាំងជាមួយលោកឪពុកគាត់ហើយលោកឪពុកគាត់បានប្រាប់គាត់ថានេះជាផ្ទះរបស់តាដងយាយជ័យគាត់ក៏បាននិទាននៅរឿងតាដងយាយជ័យដែលមានដំណើររឿងដូចតទៅយាយជ័យមានអាយុ40ឆ្នាំតែគាត់អត់មានកូននោះទេថ្ងៃមួយគាត់សុបិននិមិត្តឃើញរើសបានចិញ្ចៀនព្រះទម្រង់មួយវង់គាត់ក៏បាននិយាយរឿងសុបិននេះប្រាប់តាដងនិយាយថាខ្ញុំមិនចេះកាត់សុបិននេះទេបើអញ្ចឹងយើងគួរតែធ្វើបាយសម្លទៅវត្តប្រគេនលោកតាដើម្បីឲ្យលោកតាជួយកាត់សុបិននេះឲ្យយាយជ័យក៏បានធ្វើបាយសម្លទៅប្រគេនលោកតាយាយតាក៏បានរៀបរាប់ប្រាប់ពីសុបិនរបស់គាត់ដល់លោកតាក្រោយពីបានស្ដាប់ហើយលោកតាមានសង្ឃដីកាថាញោមទាំងពីរនឹងមានបុត្រហើយតាដងពេលដែលដឹងថាប្រពន្ធជិតមានបុត្រដូច្នេះតែងតែថ្នាក់ថ្នមយាយមិនអោយដងទឹកមិនអោយពុះអស់នោះទេព្រោះខ្លាចអត់កូនដល់យូរទៅយាយជ័យក៏មានផ្ទៃពោះយាយក៏ប្រសូតបានកូនស្រីមួយដែលគួរឲ្យស្រឡាញ់ជាពន់ពេកហេតុតែម្ដាយស្រឡាញ់កូនពេកយាយក៏បានដាក់ឈ្មោះកូនថានាងកញ្ច្រាលដោះក្រាលហើយយាយតាខំបីបាច់ចិញ្ចឹមកូនបានធំធាត់ពេញរូបរាងតាដងយាយជ័យមានពួកម៉ាក់ម្នាក់ឈ្មោះថាតាព្រានព្រៃធានវឹងរស់នៅក្នុងភូមិព្រៃនគរខាងត្បូងតាធានវឹងជាអ្នកបម្រើស្ដេចសោយរាជ្យនៅលង្វែកថ្ងៃមួយតាធានវឹងស្ដេចនិងព្រះមហេសីដែលមានផ្ទៃពោះជិតគ្រប់ខែបានទៅក្រសាលព្រៃមួយដោយព្រះស្វាមីមិនដឹងថាព្រះមហេសីជិតគ្រប់ខែនោះទេពេលដែលកំពុងតែយាងកំសាន្តព្រះមហេសីក៏ទៅខ្សឹបប្រាប់ព្រះស្វាមីថាព្រះអង្គខ្ញុំម្ចាស់ឈឺពោះហើយស្ដេចឮដូច្នេះក៏នាំព្រះមហេសីចូលទៅព្រៃប្រសូតមកវិញបានជាកូនពងទំហំប៉ិនផ្លែឪឡឹកដោយខ្មាស់គេពេកមិនហ៊ានយកពងចូលនៅក្នុងព្រះរាជវាំងក៏លួចកាយកប់ចូលនៅក្នុងព្រៃហើយក៏នាំមហេសីមកវាំងនៅបន្ទាយលង្វែកវិញពេលជិតដល់ថ្ងៃចូលឆ្នាំថ្មីតាដងយាយជ័យក៏នាំនាងកញ្ច្រាលដោះក្រាលអាយុ15ឆ្នាំទៅលេងប្អូនយាយជ័យឈ្មោះយាយទឹមពេលដើរកាត់ទៅក៏ជួបតាធានវឹងនៅកណ្ដាលព្រៃតាធានវឹងសួរអូតាដងទៅណាហ្នឹងតាដងតបថាទៅផ្ទះប្អូនហើយចោះតាវឹងឯងរកអ្វីហ្នឹងតាវឹងតបថាអេនាំកូនទៅហាត់គុនដាវគុនដំបងតាធានវឹងនិងតាដងយាយជ័យក៏និយាយចរចាសួរនាំគ្នាលេងពី3នាក់នឹងទៅនាងនោះអង្គុយម្ខាងហើយកូននាយប្រមាញ់ធានវឹងអង្គុយម្ខាងចេះតែនាំគ្នាស្ដាប់ឪពុកម្ដាយស្ដីដណ្ដឹងនាងនឹងដល់ស្ដីដណ្ដឹងហើយថ្ងៃល្ងាចក៏គិតលាគ្នាទៅដល់ផ្ទះយាយទឹមតាដងយាយជ័យប្រាប់ប្អូនថាបើសិនជាធានវឹងមកលេងផ្ទះអីឲ្យទទួលស្គាល់ជាសាច់ញាតិមិត្តទៅព្រោះអីអញបានលើកកូនឲ្យទៅវាហើយតាដងយាយជ័យមកលេងបាន2-3ថ្ងៃគាត់ក៏ត្រូវត្រឡប់មកផ្ទះវិញយាយទឹមនិយាយថាបងប្រញាប់យកមីនាងទៅធ្វើអីទុកវានៅលេងនេះសិនទៅចាំចូលឆ្នាំរួចសឹមមកយកនាងត្រឡប់ទៅផ្ទះវិញតាដងក៏ឲ្យកូនស្រីនៅទីនឹងរួចក៏ត្រឡប់មកផ្ទះតែ2នាក់ប្តីប្រពន្ធពេលដល់ចូលឆ្នាំរួចតាដងក៏ទៅយកកូនត្រឡប់មកផ្ទះវិញនាងកញ្ច្រាលដោះក្រាលនឹកថាអញកាលបើមកនៅផ្ទះមីងនៅព្រៃននងបានឃើញកូនប្រុសនាយប្រមាញ់រាល់ថ្ងៃតែដល់ពេលមកផ្ទះអញវិញដូចជានឹកគេខ្លាំងណាស់គិតហើយនាងក៏លួចរត់ចេញពីផ្ទះបំណងទៅជួបគូដណ្ដឹងនាងលោភរត់រហូតទៅដល់ដំបូកមួយគប់ជួនស្ដេចដែលគ្មានកូននិងព្រានពរោហិត2នាក់កំពុងតែជិះសេះកំសាន្តលេងក្នុងព្រៃដល់ពេលអញ្ចឹងក៏ឃើញនាងកញ្ច្រាលដោះក្រាលព្រះអង្គនឹកឃើញថាយីមកពីណាណោះអីក៏ស្អាតម្លេះព្រះអង្គបញ្ជាឲ្យសេនាដេញចាប់នាងដេញចុះដេញឡើងរហូតដល់ខ្ទេចព្រៃអស់នាងកញ្ច្រាលដោះក្រាលបានឃើញរន្ធដំបូកក៏និយាយខ្សឹបថាសូមលាក់ខ្លួនផងគេដេញចាប់ខ្ញុំហើយនាងក៏ចូលរន្ធដំបូកនោះលាក់ខ្លួនជិតបាត់ទៅទើបបានជាជួបឈ្មោះថាដំបូកមានលាក់អញ្ចឹងរហូតមកស្ដេចនិងបរិវារខំរកនៅតែរកមិនឃើញរកហើយរកទៀតនៅតែមិនឃើញរហូតដល់ពេលល្ងាចហើយព្រះអង្គក៏នាំគ្នាត្រឡប់មកព្រះរាជវាំងវិញ
ស្ដេចតាំងពីឃើញនាងនឹងមកក៏គិតធ្វើយ៉ាងម៉េចឲ្យបានជួបនាងម្ដងទៀតដល់ពេលចោះទូកផែកំពុងលួងស្ដេចឲ្យបរិហិតទាំងអស់ខ្លែងជារាស្ត្រដើម្បីដើរទៅគយគន់មើលបើឃើញនាងនឹងនៅកន្លែងណាតាមដានឲ្យដឹងថាតើនាងនៅភូមិណាស្រុកណាពេលពួកព្រាហ្មណ៍បានដើរមកដល់កន្លែងគេអុំទូកតាដងយាយជ័យក៏បាននាំកូនស្រីគាត់ទៅមើលគេអុំទូកនៅកំពង់លួងដែរលុះដល់ពេលគាត់ត្រឡប់មកផ្ទះវិញមានពួកព្រានដើរតាមគាត់រហូតដល់ស្គាល់ផ្ទះដែលដឹងថាស្ថិតនៅខាងត្បូងវត្តទេប្រណំនឹងពេលបានឮដំណឹងថានាងរស់នៅកន្លែងណាហើយព្រាហ្មណ៍បរិហិតក៏យកដំណឹងទទួលស្ដេចថាផ្ទះនាងនៅខាងត្បូងវត្តទេប្រណំនេះទេស្ដេចបានឲ្យគេលើកអាករសេរីទៅស្ដីដណ្ដឹងនាងកញ្ច្រាលដោះក្រាលតែតាដងយាយជ័យបាននិយាយថាកូនខ្ញុំមានប្តីរួចហើយខ្ញុំមិនលើកឲ្យទេព្រោះកូនស្រីខ្ញុំលើកឲ្យគេរួចបាត់ទៅហើយស្ដេចបន្ទូលថាមិនអាចលើកឲ្យនរណាបានទេត្រូវតែលើកនាងកញ្ច្រាលដោះក្រាលមកឲ្យព្រះអង្គតាដងគាត់មានអំណាចដែរតែគាត់ប្រកែកមិនបានធ្វើអីមិនកើតតែគាត់និយាយថាបើធ្វើដូច្នេះគាត់នឹងថ្វាយកូនស្រីទៅឲ្យបានលុះត្រាតែព្រះអង្គលើកថ្នល់ពីវាំងមកដល់ផ្ទះខ្ញុំតែមួយយប់បើកាលណាមិនដល់ទេភ្លឺត្រឹមណាឲ្យវាចប់ត្រឹមនឹងចោះឮដូច្នេះហើយស្ដេចក៏កេណ្ឌពលរេនិងមនុស្សទាំងឡាយមកធ្វើថ្នល់ទាំងយប់មកដល់មាត់ស្ទឹងកំពង់វិហារវិញមេឃក៏ទាបភ្លឺឡើងស្ដេចក៏ចុះវាមកតាដងឮដំណឹងថាស្ដេចលើកផ្លូវមកដល់យប់ហ្នឹងតាដងក៏ឲ្យយាយជ័យនាំកូនទៅប្រាប់ព្រានវឹងឲ្យឆាប់រៀបការក្នុងពេលឥឡូវនឹងភ្លាមព្រោះស្ដេចប្រុងដណ្ដើមយកកូនស្រីយើងហើយព្រានវឹងក៏រៀបការនៅព្រៃនគរនឹងទៅស្ដេចវាមកដល់វត្តទេប្រណំនឹងក៏អង្គុយលូតជង្គង់ប្រណំនៅទីនោះចាំឲ្យនាងនឹងមកទទួលតាដងដឹងថាស្ដេចលើកផ្លូវមកដល់មុខផ្ទះអញ្ចឹងតាដងភ័យណាស់តាដងក៏រត់ទៅដល់ភ្នំទសពិតប៉ុន្តែគាត់បានវង្វេងផ្លូវទៅរកព្រៃនគរមិនឃើញរីឯស្ដេចលូតជង្គង់ប្រណំនៅកន្លែងនឹងចាំយូរពេកមិនឃើញមិនមានអ្នកណាចុះមកទទួលសោះក៏ឲ្យពួកសេនាសពម៉ឺនមន្ត្រីទៅមើលថាតើពួកគេទៅឯណាអស់ហើយហេតុអ្វីបានជាមិនឃើញចុះមកជួបព្រះអង្គដូច្នេះពេលឲ្យពួកម៉ឺនមន្ត្រីទៅមើលសពអស់ហើយឃើញតែផ្ទះទទេអត់មានមនុស្សម្នាក់នៅទល់តែសោះពួកម៉ឺនមន្ត្រីនិយាយថាអញរត់បាត់ទៅណាអស់ហើយស្ដេចខឹងណាស់ក៏សួរថាតើគេមានសាច់ញាតិនៅកន្លែងណាខ្លះព្រានបរិហិតបាននិយាយថាអូពួកគេមានបងប្អូននៅព្រៃនគរខាងត្បូងស្ដេចមានព្រះតម្រិះថាបើអញ្ចឹងពួកគេពិតជានាំគ្នារត់ទៅទីនឹងហើយស្ដេចក៏ត្រឡប់ទៅវាំងវិញហើយក៏នាំពួកម៉ឺនមន្ត្រីទាំងអស់ជិះសេះទៅតាមរកគ្រួសារតាដងយាយជ័យនៅព្រៃនគរនិយាយពីតាដងវិញគាត់រត់ចុះរត់ឡើងវង្វេងផ្លូវដល់ភ្នំទសពិតហើយគាត់ក៏បានជួបក្មេងកងវាលគោហើយសួរថាឯណាផ្លូវទៅព្រៃនគរអាក្មេងចង់ស៊ីសំណែនផងក៏និយាយថាតាឯងខុសអ្នកតាព្រៃភ្នំហើយបានជារកផ្លូវមិនឃើញដូច្នេះអញ្ចឹងទើបតាឯងសែនជ្រូកទឹមទាទឹមជ្រូកខ្វៃសពគ្រប់ទាំងអស់តាឯងនឹងរកផ្លូវទៅព្រៃនគរនោះឃើញហើយតាដងគាត់អត់លុយក៏គាត់សុំអ្នកស្រុកធ្វើឲ្យគាត់សិនគេក៏រៀបចំសែនប្រែនទៅសែនរួចក្មេងនោះប្រាប់ថាតាឯងដើរទៅតាមផ្លូវនឹងទៅដល់ព្រៃនគរហើយកូនក្មេងខ្វៀលគោក៏ស៊ីសំណែនអស់នឹងទៅរីឯកូនកំលោះកូនក្រមុំកំពុងតែសំពះផ្ទឹមនៅឡើយហើយតាដងទៅដល់ស្ដេចម៉ឺនមន្ត្រីក៏ទៅដល់ស្ដេចលូតពិសេសចុះមកហូតព្រះខ័នខ្វាក់បំរុងនឹងវះកាប់តែម្ដងតែតាធានវឹងស្រែកថាកុំកាប់នេះជាកូនប្រុសទូលបង្គំទេតាធានវឹងក៏ទៅអោបព្រះបាទទារបស់ស្ដេចដល់អញ្ចឹងទៅស្ដេចក៏សួរថាចុះវឹងឯងមានប្រពន្ធឯណាបានជាមានកូននឹងឯងបានកូនមកពីណាក្រាបទូលចាំទូលបង្គំទូលព្រះអង្គឲ្យទ្រង់បានជ្រាបកូននឹងទូលបង្គំរើសបានកាលទូលបង្គំបានតបបាញ់សត្វនៅក្នុងព្រៃទេទូលបង្គំមានឆ្កែ5តែមានឆ្កែមួយឈ្មោះមីអង្ក្រងនឹងវារវិះរវៃជាងគេវាគោះកកាយហត់ទៅទូលបង្គំសង្ស័យកកាយតាមឃើញពងមួយប៉ុនរលឹកកប់នៅក្នុងព្រៃទូលបង្គំក៏យកពងនោះមករក្សាទុកបាន7ថ្ងៃក៏ស្រាប់តែកើតញាស់ចេញមកជាមនុស្សនេះឯងស្ដេចសួរថាព្រៃមួយណាតាធានវឹងក៏និយាយប្រាប់ពីព្រៃនោះទៅស្ដេចក៏ដឹងថាជាកូនខ្លួនដែលយកទៅកប់ចោលក៏ចេញបញ្ជាតោះងើបឡើងកូនទាំងពីរគួរទៅរៀបអភិសេកនៅក្នុងវាំងវិញអ្នកទាំងពីរនិងក្រុមគ្រួសារទាំងអស់ក៏រៀបអភិសេកនៅបន្ទាយលង្វែកនឹងទៅសូមជូនរឿងក្រពើនិងអ្នកបរទេសថ្ងៃមួយមានតាម្នាក់បរទេសកាត់តាមដងព្រៃមួយ
ហើយក៏បានប្រទះបឹងមួយគោកទឹកអស់រលីងគាត់ឃើញក្រពើមួយមានស្បែកស្ងួតស្រកាក្រៀមស្វិតកំពុងតែវាខ្វាក់នៅទីនោះក្រពើពេលឃើញតាមកដូច្នោះក្រពើក៏និយាយទៅកាន់តានោះថាតាអើយតាអាណិតជួយយកអាសាខ្ញុំផងទៅចុះជួយយកខ្ញុំទៅដាក់នៅកន្លែងដែលមានទឹកជ្រៅផងព្រោះខ្ញុំនេះជិតស្លាប់ទៅហើយដោយសារតែក្រពើអង្វរដូច្នោះតានោះក៏យកក្រពើទៅចងរឹតជាប់នឹងទូកប្រទេសហើយក៏បរចេញទៅពេលទៅដល់កន្លែងមានទឹកសមគួរហើយតានោះក៏ដាក់ក្រពើចុះចំណែកឯក្រពើនៅពេលដែលបានដល់កន្លែងដែលមានទឹកជ្រៅហើយវាក៏សប្បាយចិត្តរីករាយរួចនិយាយទៅកាន់តានោះថាយើតាឯងទៅណាអត់រួចទេព្រោះអំបញ្ញវិញនេះតាឯងចង់រឹតអញខ្លាំងណាស់ឥឡូវបើតាឯងចង់រួចខ្លួនឲ្យគោមកអញស៊ីបើមិនឲ្យគោអញស៊ីទេអញនឹងស៊ីតាឯងដូច្នេះត្រូវតែឲ្យគោនោះមកឲ្យអញស៊ីភ្លាមក្រពើវាឃ្លានខ្លាំងព្រោះវាអត់ចំណីជាច្រើនថ្ងៃតានោះភ័យណាស់គាត់និយាយថាកុំទាន់អាលស៊ីខ្ញុំអីចាំខ្ញុំទៅរកអ្នកកាត់ក្តីសិនព្រោះខ្ញុំបានជួយឯងបែរជាឯងមកចង់ស៊ីខ្ញុំវិញខ្ញុំមិនសុខចិត្តនោះទេរួចហើយតាក៏ដើរទៅរកអ្នកកាត់ក្តីទៅតាមផ្លូវក៏ជួបប្រទះនឹងសុភាទុនសាយសុភាទុនសាយសួរតាថាតាអញ្ជើញតាណាមកណានឹងមុខស្រងោតស្រងាត់ម្លេះយំផងអីផងតាឆ្លើយទៅកាន់អ្នកកាត់ក្តីថាខ្ញុំដឹកក្រពើពីបឹងអត់ទឹកមករហូតដល់កន្លែងដែលមានទឹកស្រាប់តែវាចង់ស៊ីគោខ្ញុំមិនតែប៉ុណ្ណោះវាថែមទាំងចង់ស៊ីសាច់ខ្ញុំទៀតផងឮដូច្នេះសុភាទុនសាយក៏តបថាមិនអីទេអញ្ចឹងតែឯងទៅមុនចោះខ្ញុំទៅតាមក្រោយឥឡូវនេះហើយតានោះក៏ត្រឡប់ធ្វើដំណើរមកវិញចំណែកឯទុនសាយក៏មកតាមក្រោយពេលមកដល់ទុនសាយក៏សួរថាម៉េចហើយតារឿងយ៉ាងដូចម្ដេចខ្លះអំបញ្ញនេះតាឆ្លើយថាសត្វក្រពើនេះខ្ញុំខំយកអាសាវាពីបឹងមកព្រោះបឹងនោះវាអត់មានទឹកហើយឃើញក្រពើប្រេះស្រកាអស់ហើយដូច្នេះខ្ញុំក៏នាំវាមកដាក់នៅបឹងទីនេះដែលមានទឹកឥឡូវវារមិលគុណខ្ញុំចង់ស៊ីគោខ្ញុំថែមទាំងចង់ស៊ីសាច់ខ្ញុំទៀតផងទុនសាយក៏សួរថាតើកាលតែឯងដឹកក្រពើនឹងមកដឹកដោយរបៀបណាតាក៏ឆ្លើយថាខ្ញុំចងវានឹងទូករទេសមកពេលឮដូច្នោះក្រពើក៏តបថាអេបើតែឯងរឹតខ្ញុំល្មមខ្ញុំអត់ខឹងទេប៉ុន្តែនេះតែឯងរឹតខ្ញុំខ្លាំងពេកទើបខ្ញុំខឹងតាក៏តបថាយីខ្ញុំចង់ជួយឯងតើឥឡូវមិនបានឯងមកចង់ធ្វើបាបខ្ញុំវិញក្រពើក៏តបថាតែឯងចង់ខ្ញុំខ្លាំងពេកពេលនោះទុនសាយក៏តបវិញថាអញ្ចឹងពេលតែឯងដឹកមកចង់ដោយរបៀបម៉េចតែឯងចូលធ្វើម្ដងទៀតមើលតាក៏យកក្រពើនោះមកចងទៅលើទូករទេសសាយជាថ្មីម្ដងទៀតពេលចងរួចរាល់ហើយក្រពើតបថាមិនមែនចងប៉ុណ្្នឹងទេចងខ្លាំងជាងនឹងទៀតតាក៏ចងរឹតល្មមក្រពើក៏នៅតែតបថាមិនមែនប៉ុណ្្នឹងទេរហូតដល់តាចងរឹតខ្លាំងឲ្យតឹងទើបក្រពើវាដកដង្ហើមលេងចេញទើបវាថាប៉ុណ្្នឹងឯងទុនសាយក៏ប្រាប់តាថាយីតាពូថៅនៅលើរទេះទុកធ្វើអីទៀតមិនដាក់ទៅហើយតានោះក៏យកពូថៅកាប់ទៅលើក្រពើដែលរមុលកនឹងមួយពូថៅស្លាប់ភ្លាមទៅរឿងពកៈបណ្ឌិតក្នុងអវសរៈកន្លងទៅហើយមានកូនបក្សី3គឺកូនកង្កោកកូនសាលីកាកូនកុកនៅអាស្រ័យក្នុងសម្បុកលើមេឃព្រឹក្សាជិតគ្នាសម័យនោះមានថ្មព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចរចូលនៅក្នុងព្រៃដើម្បីចាប់មរឹកថ្មព្រៃទាំង3នាក់ខំស្វែងរកម្រឹកអស់ពេញមួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចចិត្តត្រឡប់មកផ្ទះវិញបានឃើញកូនបក្សី3នៅក្នុងសម្បុកជិតគ្នានោះក៏ចាប់យកមកមួយម្នាក់មកចិញ្ចឹមឯថ្មព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើតហើយបានគិតគ្នាថាយើងខំចិញ្ចឹមរក្សាបង្រៀន
ឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ដាការថ្មើព្រៃម្នាក់ដែលចិញ្ចឹមកូនក្ងោកនោះខំបង្ហាត់ឲ្យចេះរាំចេះក្រាបសំពះឯក្ងោកជាសត្វមានគំនិតខ្លីក៏ចេះតែរាំធ្វើតាមរហូតដល់ចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ថ្មើព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសាលិកាក៏ខំបង្ហាត់បង្ហាញឲ្យរៀននិយាយភាសាមនុស្សសាលិកាជាសត្វមានគំនិតខ្លីក៏ខំនិយាយតាមរហូតដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មើព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្ហាញកូនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាសត្វបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមឱវាទរបស់ថ្មើព្រៃទុច្ចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែថ្មើព្រៃនេះដាក់អញក្នុងទ្រុងដរាបដល់អស់ជីវិតលុះគិតដូច្នេះហើយក៏មិនអើពើនឹងឱវាទរបស់ថ្មើព្រៃជាម្ចាស់ឡើយបើគេបង្ខំខ្លាំងគ្រាន់តែស្រែកក្រក់ក្រក់តែប៉ុណ្ណោះថ្ងៃមួយថ្មើព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនក្ងោកនេះមានគុណវិសេសដូចម្ដេចខ្លះអ្នកម្ចាស់ក្ងោកក្រាបទូលថាបបិទ្ធព្រះសមត្ថទេពក្ងោកនេះចេះរាំចេះក្រាបថ្វាយបង្គំក៏ប្រើក្ងោកនោះថ្វាយបង្គំព្រះរាជាលុះក្ងោកនោះថ្វាយបង្គំហើយអ្នកម្ចាស់ក្ងោកក៏ធ្វើភ្លេងដោយមាត់របស់ខ្លួនក្ងោកក៏ពន់រេរាំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នេះហើយទ្រង់សពព្រះរាជាហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសាលិកាថាអ្នកចិញ្ចឹមសាលិកាក្រាបទូលថាបបិទ្ធមហារាជាសាលិកានេះចេះនិយាយភាសាមនុស្សបានក៏នាំសាលិកានោះនិយាយថ្វាយព្រះរាជាជាទីសន្តាប់ព្រះរាជាទ្រង់ព្រះសន្តាប់ភាសាកូនសាលិកានោះហើយទ្រង់សពព្រះរាជាហឫទ័យក៏បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅបន្ទាប់មកព្រះរាជាសួរទៅអ្នកចិញ្ចឹមកុកទៀតថាអ្នកចិញ្ចឹមកុកក្រាបទូលថាបបិទ្ធព្រះសមត្ថទេពកុកនេះជាសត្វល្ងងបំផុតទោះបីទូលបង្គំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រក់ក្រក់តែប៉ុណ្ណោះកុកបណ្ឌិតកាលបើបញ្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រក់ក្រក់ឡើងលំដាប់នោះទើបបញ្ជាឲ្យអាមាត្យយកកុកនោះទៅលេងកុំឲ្យទុកព្រោះវាជាសត្វល្ងងមិនចេះនិយាយស្ដីនឹងគេកុកបណ្ឌិតកាលបើអាមាត្យលេងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថាពុកកោបណ្ឌិតតោរាជៈភាសកញ្ជេវៈមាវិចៈមយុរាសាលិកាជេវៈពិហូញាតាពិហូពុទ្ធាបបិទ្ធមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីបំណងឯក្ងោកនិងសាលិកាជាអ្នកចេះដឹងច្រើនជាប់បំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសន្តាប់គាថារបស់កុកបណ្ឌិតហើយទ្រង់ក៏បន្លឺនៅព្រះសូសីហនាថថាសាធុសាធុសាធុអ្នកជាបណ្ឌិតពិតប្រាកដមែនកុកបណ្ឌិតក៏ហើរទៅតាមវត្ថុបំណងរបស់ខ្លួនដោយសេរីសួស្តីលំដាប់នោះព្រះរាជាទ្រង់ទតឃើញក្ងោកនិងសាលិកាដែលជាប់មានបំណងច្រើនមានមុខក្រៀមក្រំស្រងោតស្រងាត់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យដោះលែងទៅ
រឿងបុរសពីរនាក់ដាក់អន្ទាក់សัตว์សម័យថ្ងៃមួយមានបុរសពីរនាក់ជាមិត្តសម្លាញ់នឹងគ្នាបានបបួលគ្នាទៅដាក់អន្ទាក់សัตว์បុរសទាំងពីរបានដើរទៅដើមឈើមួយដែលមានជ្រូកព្រៃធ្លាប់មកស៊ីផ្លែវាជារៀងរាល់ថ្ងៃមិត្តមួយដាក់អន្ទាក់នៅនឹងដីរីឯមិត្តម្នាក់ទៀតដាក់នៅចុងឈើដាក់រួចហើយមិត្តទាំងពីរសន្យាគ្នាថាយើងឡើងមកមើលអន្ទាក់ដំណាលគ្នាមិនឲ្យអ្នកណាមកមុនមកក្រោយនោះទេក្រោយពេលទៅដល់ផ្ទះបុរសដែលដាក់អន្ទាក់នៅចុងឈើលួចមកមើលអន្ទាក់មុនបុរសនោះឃើញជ្រូកជាប់អន្ទាក់បុរសដែលដាក់នៅគល់ឈើហើយក៏ដោះជ្រូកទៅដាក់នៅអន្ទាក់របស់ខ្លួននៅឯចុងឈើលុះបុរសនោះធ្វើការរួចរាល់ហើយក៏ត្រឡប់ទៅផ្ទះវិញទៅដាស់ម្នាក់ទៀតឲ្យមកមើលអន្ទាក់បុរសដាក់អន្ទាក់នៅគល់ឈើឃើញជ្រូកបែរជាទៅជួបអន្ទាក់របស់បុរសដែលដាក់នៅចុងឈើវិញកើតរឿងជជែកទើសទែងគ្នាមិនសុខចិត្តបុរសនោះមិនសុខចិត្តក៏ពោលថាអ្នកឯងដាក់អន្ទាក់នៅចុងឈើសោះហេតុអ្វីក៏ទៅជាជួបសត្វជ្រូកឯនោះវិញបុរសម្ចាស់អន្ទាក់នៅគល់ឈើមិនសុខចិត្តដើររកស្មាក្តីលុះដើរទៅគាត់ក៏បានទៅជួបសុភាទន្សាយជាសត្វពូកែនិងមានប្រាជ្ញាវាងវៃសុភាទន្សាយសួរថាអេបងទៅណានឹងបុរសនោះតបវិញថាខ្ញុំត្រូវចាញ់បោកគេសុភាទន្សាយសួរថាចាញ់បោកយ៉ាងម៉េចបុរសនោះបានរៀបរាប់ដំណើររឿងរ៉ាវប្រាប់ថាយើងខ្ញុំទាំងពីរនាក់បានទៅដាក់អន្ទាក់គេឲ្យខ្ញុំដាក់អន្ទាក់នៅនឹងដីហើយគេបានដាក់អន្ទាក់នៅចុងឈើស្រាប់តែពេលមកមើលអន្ទាក់ឃើញសត្វជ្រូកបែរជាទៅជួបអន្ទាក់នៅចុងឈើទៅវិញខ្ញុំមិនសុខចិត្តក៏ដើររកស្មាក្តីសុភាទន្សាយតបវិញថាមិនអីទេចាំខ្ញុំជួយឲ្យតែបានចេកនួនមួយស្និតខ្ញុំនឹងកាត់ក្តីឲ្យភ្លាមចំណែកខាងបុរសដាក់អន្ទាក់នៅចុងឈើក៏មានស្មាក្តីដែរដល់ពេលវេលាត្រូវមកកាត់ក្តីសុភាទន្សាយមកយឺតធ្វើឲ្យខាងបុរសដាក់អន្ទាក់នៅចុងឈើនិងស្មាក្តីរងចាំអស់មួយព្រឹកធំមួយសន្ទុះក្រោយមកទើបឃើញសុភាទន្សាយមកដល់ពេលសុភាទន្សាយមកដល់ស្មាក្តីខាងបុរសដាក់អន្ទាក់នៅខាងចុងឈើសួរថាចុះបងសុភាទន្សាយមិនក៏យូរម្លេះសុភាទន្សាយតបថាទេអារឿងយូរនឹងមកពីចង់មើលត្រីក្រាញ់ឡើងស៊ីស្លឹកអំពិលត្រួយអំពិលឮដូច្នេះស្មាក្តីមកខាងទៀតឆ្លើយថាមិនដែលមានត្រីក្រាញ់ណាឡើងទៅស៊ីត្រួយអំពិលបានទេសុភាទន្សាយក៏តបវិញថាហើយចុះមិនដែលមានជ្រូកឯណាទៅជួបអន្ទាក់នៅចុងឈើដែរមានតែជួបអន្ទាក់គេនៅនឹងដីគឺអ្នកឯងទេដែលដោះយកទៅដាក់នៅចុងឈើវិញនោះឮសូរដូច្នេះខាងបុរសដាក់អន្ទាក់ចុងឈើចាញ់បញ្ញាសុភាទន្សាយរីឯសត្វជ្រូកនោះក៏បានទៅខាងបុរសដាក់អន្ទាក់នៅគល់ឈើវិញទៅរឿងបុក្កបណ្ឌិតក្នុងអវសរៈកន្លងទៅហើយមានកូនបក្សី3គឺកូនកង្កោកកូនសាលីកាកូនកុកនៅអាស្រ័យក្នុងសម្បុកលើមេឃព្រឹក្សាចិត្តគ្នាសម័យនោះមានថ្មព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចរចូលនៅក្នុងព្រៃដើម្បីចាប់មរឹកថ្មព្រៃទាំង3នាក់ខំស្វែងរកមរឹកអស់ពេញមួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចជិតត្រឡប់មកផ្ទះវិញបានឃើញកូនបក្សី3នៅក្នុងសម្បុកចិត្តគ្នានោះក៏ចាប់យកមកមួយម្នាក់មកចិញ្ចឹមឯថ្មព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើតហើយបានគិតគ្នាថាយើងខំចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ដាការ
ថ្មើព្រៃម្នាក់ដែលចិញ្ចឹមកូនកងកនោះខំបង្ហាត់ឲ្យចេះរាំចេះក្រាបសំពះឯកងកជាសត្វមានគំនិតខ្លីក៏ចេះតែរាំធ្វើតាមរហូតដល់ចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ថ្មើព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសាលិកាក៏ខំបង្ហាត់បង្ហាញឲ្យរៀននិយាយភាសាមនុស្សសាលិកាជាសត្វមានគំនិតខ្លីក៏ខំនិយាយតាមរហូតដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មើព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្ហាញកូនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាសត្វបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមឱវាទរបស់ថ្មើព្រៃទុច្ចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែថ្មើព្រៃនេះដាក់អញក្នុងទ្រុងដរាបដល់អស់ជីវិតលុះគិតដូច្នេះហើយក៏មិនអើពើនឹងឱវាទរបស់ថ្មើព្រៃជាម្ចាស់ឡើយបើគេបង្ខំខ្លាំងគ្រាន់តែស្រែកក្រក់តែប៉ុណ្ណោះថ្ងៃមួយថ្មើព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនកងកនេះមានគុណវិសេសដូចម្ដេចខ្លះអ្នកម្ចាស់កងកក្រាបទូលថាបពិតព្រះសមត្ថទេពកងកនេះចេះរាំចេះក្រាបថ្វាយបង្គំក៏ប្រើកងកនោះថ្វាយបង្គំព្រះរាជាលុះកងកនោះថ្វាយបង្គំហើយអ្នកម្ចាស់កងកក៏ធ្វើភ្លេងដោយមាត់របស់ខ្លួនកងកក៏ពន់រេរាំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នេះហើយទ្រង់សពព្រះរាជាហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសាលិកាថាអ្នកចិញ្ចឹមសាលិកាក្រាបទូលថាបពិតមហារាជាសាលិកានេះចេះនិយាយភាសាមនុស្សបានក៏នាំសាលិកានោះនិយាយថ្វាយព្រះរាជាជាទីសន្តាប់ព្រះរាជាទ្រង់ព្រះសន្តាប់ភាសាកូនសាលិកានោះហើយទ្រង់សពព្រះរាជាហឫទ័យក៏បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅបន្ទាប់មកព្រះរាជាសួរទៅអ្នកចិញ្ចឹមកុកទៀតថាអ្នកចិញ្ចឹមកុកក្រាបទូលថាបពិតព្រះសមត្ថទេពកុកនេះជាសត្វល្ងង់បំផុតទោះបីទូលបង្គំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រក់តែប៉ុណ្ណោះកុកបណ្ឌិតកាលបើបញ្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រក់ឡើងលំដាប់នោះទើបបញ្ជាឲ្យអាមាត្យយកកុកនោះទៅលេងកុំឲ្យទុកព្រោះវាជាសត្វល្ងង់មិនចេះនិយាយស្ដីនឹងគេកុកបណ្ឌិតកាលបើអាមាត្យលេងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថាពុកកោបណ្ឌិតតោរាជៈភាសៈកញ្ជេវៈមាវិចៈមយុរាសាលិកាជេវៈពហុញាតាពហុពុទ្ធាបពិតមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីបំណងឯកងកនិងសាលិកាជាអ្នកចេះដឹងច្រើនជាប់បំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសន្តាប់គាថារបស់កុកបណ្ឌិតហើយទ្រង់ក៏បន្លឺនៅព្រះសូសីហនាថាសាធុសាធុសាធុអ្នកជាបណ្ឌិតពិតប្រាកដមែនកុកបណ្ឌិតក៏ហើរទៅតាមវត្ថុបំណងរបស់ខ្លួនដោយសេរីសួស្តីលំដាប់នោះព្រះរាជាទ្រង់ទតឃើញកងកនិងសាលិកាដែលជាប់មានបំណងច្រើនមានមុខក្រៀមក្រំស្រងោតស្រងាត់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យដោះលែងទៅរឿងបុរសពីរនាក់ដាក់អន្ទាក់សត្វសម័យថ្ងៃមួយ
មានបរិសពីរនាក់ជាមិត្តសម្លាញ់នឹងគ្នាបានបបួលគ្នាទៅដាក់អន្ទាក់សត្វបរិសទាំងពីរបានដើរទៅដើមឈើមួយដែលមានជ្រូកព្រៃធ្លាប់មកស៊ីផ្លែវាជារៀងរាល់ថ្ងៃមិត្តមួយដាក់អន្ទាក់នៅនឹងដីរីឯមិត្តម្នាក់ទៀតដាក់នៅចុងឈើដាក់រួចហើយមិត្តទាំងពីរសន្យាគ្នាថាយើងឡើងមកមើលអន្ទាក់ដំណាលគ្នាមិនឲ្យអ្នកណាមកមុនមកក្រោយនោះទេក្រោយពេលទៅដល់ផ្ទះបុរសដែលដាក់អន្ទាក់នៅចុងឈើលួចមកមើលអន្ទាក់មុនបុរសនោះឃើញជ្រូកជាប់អន្ទាក់បុរសដែលដាក់នៅគល់ឈើហើយក៏ដោះជ្រូកទៅដាក់នៅអន្ទាក់របស់ខ្លួននៅឯចុងឈើលុះបុរសនោះធ្វើការរួចរាល់ហើយក៏ត្រឡប់ទៅផ្ទះវិញទៅដាស់ម្នាក់ទៀតឲ្យមកមើលអន្ទាក់បុរសដាក់អន្ទាក់នៅគល់ឈើឃើញជ្រូកបែរជាទៅជាប់អន្ទាក់របស់បុរសដែលដាក់នៅចុងឈើវិញកើតរឿងជជែកទើសទែងគ្នាមិនសុខចិត្តបុរសនោះមិនសុខចិត្តក៏ពោលថាអ្នកឯងដាក់អន្ទាក់នៅចុងឈើសោះហេតុអ្វីក៏ទៅជាជាប់សត្វជ្រូកឯនោះវិញបុរសម្ចាស់អន្ទាក់នៅគល់ឈើមិនសុខចិត្តដើររកស្មាក្តីលុះដើរទៅគាត់ក៏បានទៅជួបសុភាទន្សាយជាសត្វពូកែនិងមានប្រាជ្ញាវាងវៃសុភាទន្សាយសួរថាអេបងទៅណានឹងបុរសនោះតបវិញថាខ្ញុំត្រូវចាញ់បោកគេសុភាទន្សាយសួរថាចាញ់បោកយ៉ាងម៉េចបុរសនោះបានរៀបរាប់ដំណើររឿងរ៉ាវប្រាប់ថាយើងខ្ញុំទាំងពីរនាក់បានទៅដាក់អន្ទាក់គេឲ្យខ្ញុំដាក់អន្ទាក់នៅនឹងដីហើយគេបានដាក់អន្ទាក់នៅចុងឈើស្រាប់តែពេលមកមើលអន្ទាក់ឃើញសត្វជ្រូកបែរជាទៅជាប់អន្ទាក់នៅចុងឈើទៅវិញខ្ញុំមិនសុខចិត្តក៏ដើររកស្មាក្តីសុភាទន្សាយតបវិញថាមិនអីទេចាំខ្ញុំជួយឲ្យតែបានជែកនួនមួយស្និតខ្ញុំនឹងកាត់ក្តីឲ្យភ្លាមចំណែកខាងបុរសដាក់អន្ទាក់នៅចុងឈើក៏មានស្មាក្តីដែរដល់ពេលវេលាត្រូវមកកាត់ក្តីសុភាទន្សាយមកយឺតធ្វើឲ្យខាងបុរសដាក់អន្ទាក់នៅចុងឈើនិងស្មាក្តីរងចាំអស់មួយព្រឹកធំមួយសន្ទុះក្រោយមកទើបឃើញសុភាទន្សាយមកដល់ពេលសុភាទន្សាយមកដល់ស្មាក្តីខាងបុរសដាក់អន្ទាក់នៅខាងចុងឈើសួរថាចុះបងសុភាទន្សាយមិនក៏យូរម្លេះសុភាទន្សាយតបថាទេអារឿងយូរនឹងមកពីចង់មើលត្រីក្រាញ់ឡើងស៊ីស្លឹកអំពិលត្រួយអំពិលឮដូច្នេះស្មាក្តីមកខាងទៀតឆ្លើយថាមិនដែលមានត្រីក្រាញ់ណាឡើងទៅស៊ីត្រួយអំពិលបានទេសុភាទន្សាយក៏តបវិញថាហើយចុះមិនដែលមានជ្រូកឯណាទៅជាប់អន្ទាក់នៅចុងឈើដែរមានតែជាប់អន្ទាក់គេនៅនឹងដីគឺអ្នកឯងទេដែលដោះយកទៅដាក់នៅចុងឈើវិញនោះឮសូរដូច្នេះខាងបុរសដាក់អន្ទាក់ចុងឈើចាញ់បញ្ញាសុភាទន្សាយរីឯសត្វជ្រូកនោះក៏បានទៅខាងបុរសដាក់អន្ទាក់នៅគល់ឈើវិញទៅរឿងសត្វហង្សក្បាលពីរក្នុងសាសនាព្រះសម្ពុទ្ធព្រះនាមកាសបៈមានស្ត្រីម្នាក់មានចិត្តស្មោះត្រង់ស្នេហាចំពោះស្វាមីរបស់ខ្លួនតែងគោរពប្រតិបត្តិចំពោះស្វាមីដូចជាស្រីទេពអប្សរគោរពបម្រើព្រះឥន្ទ្រិរាជពុំដែលឲ្យឆ្គងត្រង់កិច្ចការណាមួយឡើយថ្ងៃមួយស្ត្រីនោះបាននាំស្វាមីចាត់ចែងទានថ្វាយដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានហើយតាំងសេចក្តីប្រាថ្នាថាក្នុងជាតិខាងមុខបន្ទាប់អំពីជាតិនេះទៅសូមឲ្យបានកើតជាបុរសរាល់ជាតិហើយសូមឲ្យកើតជាប្អូនរួមផ្ទៃនឹងស្វាមីរបស់ខ្ញុំម្យ៉ាងទៀតបើយើងខ្ញុំទាំងពីរបានភ្លាត់គតិទៅកើតជាតិរិឆានសូមឲ្យមានខ្លួនជាប់គ្នាមានក្បាលពីរកុំខានព្រះសម្ពុទ្ធទ្រង់ធ្វើផត្តានុមោទនាគាថាហើយ
ស្ដេចត្រឡប់ទៅអារាមជាមួយនឹងព្រះសង្ឃជាបរិវារវិញឯជនទាំងពីរនាក់ស្វាមីភរិយាលុះដល់ខ្សែជីវិតទៅបានកើតជាកុមារក្នុងត្រកូលសិទ្ធិមហាសាលមួយជាតិត្រកូលព្រាហ្មណ៍មហាសាលមួយជាតិត្រកូលខត្តយៈមហាសាលមួយជាតិកើតរួមផ្ទៃជាមួយគ្នាជាកូនភ្លោះនាងភរិយាកើតជាប្អូនប្រុសស្វាមីកើតជាបងប្រុសកុមារទាំងពីរមានសេចក្តីស្រឡាញ់រាប់អានគ្នាជាទីបំផុតបន្ទាប់ពីជាតិនោះមកផ្លត់កតិទៅកើតជាសត្វហង្សមាសមានខ្លួនព្រែជាប់គ្នាមានក្បាល2ស្លាប4ជើង4នៅអាស្រ័យក្នុងព្រៃហេមពៀនក្បែរស្រះបោខរណីមួយតែងតែទៅរកចំណីអាហារជុំគ្នាពុំដាល់ទើសតេងខ្វែងគំនិតគ្នាសោះឡើយថ្ងៃមួយមានថ្មើរព្រៃម្នាក់បានឃើញហង្សមាសក្បាល2នោះក៏កើតសេចក្តីអស្ចារ្យជាពន់ពេកទើបត្រឡប់ទៅក្រាបទូលដល់ព្រះបាទពេរាណសីគ្រានោះព្រះពោធិសត្វទ្រង់សោយព្រះជាតិជាព្រះបាទពេរាណសីទ្រង់បានព្រះសណ្ដាប់ពាក្យនោះហើយក៏ប្រើថ្មើរព្រៃឲ្យទៅចាប់ហង្សក្បាល2នោះយកមកថ្វាយថ្មើរព្រៃក៏ទៅចាប់បានយកមកថ្វាយដោយព្រះរាជាបំណងស្ដេចទ្រង់សពព្រះរាជាហារតីណាស់បានប្រទានរង្វាន់ដល់ថ្មើរព្រៃនោះជាច្រើនសន្ធឹកសន្ធាប់ទើបប្រគល់ហង្សមាសក្បាល2នោះឲ្យអគ្គមហេសីយកទៅចិញ្ចឹមព្រះអគ្គមហេសីបានចាត់ចែងធ្វើទ្រង់មាសដាក់ហង្សនោះហើយទ្រង់ប្រទានលាជនិងទឹកឃ្មុំដាក់លើថាសមាសឲ្យស៊ីជារៀងរាល់ថ្ងៃក្នុងកាលជាខាងក្រោយមកព្រះនាងទេវីបានចូលទៅក្រាបទូលព្រះបាទពេរាណសីថាហង្សមាសក្បាល2នោះប្រសិនបើបំបែកឲ្យដាច់ពីគ្នាបានហង្សមួយទុកចិញ្ចឹមក្នុងព្រះរាជវាំងហង្សមួយទុកក្នុងសួនសត្វសម្រាប់ឲ្យមហាជនមើលជាការប្រពៃណាស់ព្រះបាទពេរាណសីទ្រង់យល់តាមមតិរបស់ព្រះនាងទេវីទើបបង្គាប់ឲ្យអាមាត្យទាំងឡាយមកប្រជុំគ្នាហើយត្រាស់សួរថាអ្នកណាអាចបំបែកហង្សនោះឲ្យបែកចេញពីគ្នាបានដោយឥតមានគ្រោះថ្នាក់យើងនឹងឲ្យរង្វាន់ដល់អ្នកនោះជាច្រើនពេលនោះមានអាមាត្យម្នាក់ជាអ្នកឆ្លៀសវៃក្នុងឧបាយកលបានថ្វាយដំណឹងដល់ព្រះរាជាថាខ្ញុំព្រះអង្គអាចបំបែកបានព្រះរាជាក៏ប្រគល់ហង្សនោះឲ្យទៅថ្ងៃមួយអាមាត្យនោះបានរៀបចំតែងខ្លួនចូលទៅក្នុងវាំងមុននឹងចូលទៅបានបង្ហាញខ្លួនឲ្យហង្សទាំងពីរបានដឹងថាគាត់ទៅគល់ព្រះរាជាលុះត្រឡប់មកវិញអោនទុកសឹបចិត្តក្បាលហង្សម្ខាងហើយនិយាយខ្សោតិចធ្វើហាក់ដូចជាប្រាប់រឿងអាចកំបាំងអ្វីមួយហើយជៀសចេញទៅឯហង្សម្ខាងទៀតឃើញដូច្នោះហើយមានសេចក្តីសង្ស័យជាពន់ពេកទើបសួរទៅហង្សជាសម្លាញ់ថាអំបញ្ញមិញនេះអាមាត្យខ្សឹបប្រាប់រឿងអាចកំបាំងអ្វីដល់អ្នកចូលអ្នកប្រាប់គ្នាផងហង្សម្ខាងទៀតប្រាប់ថាឥតមានប្រាប់ការអ្វីទេគ្រាន់តែឮខ្សោមិនដឹងនិយាយអ្វីសោះហង្សម្ខាងទៀតតូចចិត្តណាស់ទើបនិយាយថាអូសម្លាញ់ឯងហើយមិនគួរណាមានរឿងលាក់នឹងគ្នាសោះគ្នាពិតជាឃើញអាមាត្យនិយាយប្រាប់ឯងនឹងភ្នែកទោះបីជាហង្សម្ខាងនិយាយប្រាប់យ៉ាងណាក៏មិនជឿចេះតែទទូចសួរជាញឹកញយថ្ងៃក្រោយមកអាមាត្យຕົកសឹបក្បែរត្រចៀកហង្សនោះម្ដងទៀតហង្សសង្ស័យក៏សួរដូចមុនហង្សម្ខាងប្រាប់ថាខ្ញុំមិនឮអ្វីទេហេតុដូចម្ដេចបានចេះតែសួរខ្ញុំចាប់តាំងពីពេលនោះមកហង្សទាំងពីរក៏ឆ្លោះប្រកែកទើសតេងគ្នាកាន់តែខ្លាំងឡើងដរាបដល់ជេរប្រតិចហើយទៅទះស្លាប់ជឹកគ្នាជាខ្លាំងដោយអំណាចនៃសេចក្តីក្រោធសរីរៈរាងកាយនៃហង្សទាំងពីរក៏រហែកចេញពីគ្នាជាពីរចំណែកអាមាត្យឃើញដូច្នោះហើយក៏នាំយកហង្សទាំងពីរទៅថ្វាយដល់ព្រះបាទពេរាណសីព្រះអង្គបានទតឃើញហើយមានសេចក្តីសោមនស្សជាពន់ពេកទើបព្រះរាជាទានស្រុកសួយមួយឲ្យទៅជារង្វាន់ហើយទ្រង់ត្រាស់សួរថាអ្នកធ្វើដូចម្ដេចបានជាហង្សបែកចេញពីគ្នា
សំបីតែយកដាក់ចិត្តគ្នាក៏មិនបានអាមាត្យក្រាបទូលតាមការដែលខ្លួនបានធ្វើទ្រង់បានព្រះសណ្ដាប់ពាក្យនោះហើយក៏មានព្រះតីសង្វេគតក់ស្លុតជាពន់ពេកទើបមានព្រះរាជអង្គការថាណោះអាវុធគឺជាពាក្យញុះញង់ដ៏ក្លាហានណាស់តើអាចពុះបំបែករូបធម៌និងអរូបធម៌ឲ្យបែកចេញពីគ្នាបានក្នុងលោកនេះឥតមានអាវុធណាដែលក្លៀវក្លាស្មើនឹងពាក្យញុះញង់នេះឡើយប្រជុំជាតិដកថ្មើរព្រៃក្នុងការនោះគឺឆានថេគិរីមេននថេនិងកាលោទាយីថេអាមាត្យដែលឆ្លៀសវៃក្នុងឧបាយកលគឺសរិបុត្រថេព្រះបាទបរិណសីគឺព្រះសម្មាសម្ពុទ្ធរឿងបុក្កបណ្ឌិតក្នុងអវសរៈកន្លងទៅហើយមានកូនបក្សី3គឺកូនកង្កោកកូនសាលីកាកូនកុកនៅអាស្រ័យក្នុងសម្បុកលើមេឃព្រឹក្សាចិត្តគ្នាសម័យនោះមានថ្មើរព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចរចូលនៅក្នុងព្រៃដើម្បីចាប់មរឹកថ្មើរព្រៃទាំង3នាក់ខំស្វែងរកម្រឹកអស់ពេញមួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចចិត្តត្រឡប់មកផ្ទះវិញបានឃើញកូនបក្សី3នៅក្នុងសម្បុកចិត្តគ្នានោះក៏ចាប់យកមកមួយម្នាក់មកចិញ្ចឹមឯថ្មើរព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើតហើយបានគិតគ្នាថាយើងខំចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ដាការថ្មើរព្រៃម្នាក់ដែលចិញ្ចឹមកូនកង្កោកនោះខំបង្ហាត់ឲ្យចេះរាំចេះក្រាបសំពះឯកង្កោកជាសត្វមានគំនិតខ្លីក៏ចេះតែរាំធ្វើតាមរហូតដល់ចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ថ្មើរព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសាលីកាក៏ខំបង្ហាត់បង្ហាញឲ្យរៀននិយាយភាសាមនុស្សសាលីកាជាសត្វមានគំនិតខ្លីក៏ខំនិយាយតាមរហូតដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មើរព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្ហាញកូនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាសត្វបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមឱវាទរបស់ថ្មើរព្រៃទុច្ចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែថ្មើរព្រៃនេះដាក់អញក្នុងទ្រុងដរាបដល់អស់ជីវិតលុះគិតដូច្នេះហើយក៏មិនអើពើនឹងឱវាទរបស់ថ្មើរព្រៃជាម្ចាស់ឡើយបើគេបង្ខំខ្លាំងគ្រាន់តែស្រែកក្រក់តែប៉ុណ្ណោះថ្ងៃមួយថ្មើរព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនកង្កោកនេះមានគុណវិសេសដូចម្ដេចខ្លះអ្នកម្ចាស់កង្កោកក្រាបទូលថាបបិទ្ធព្រះសមត្ថទេពកង្កោកនេះចេះរាំចេះក្រាបថ្វាយបង្គំក៏ប្រើកង្កោកនោះថ្វាយបង្គំព្រះរាជាលុះកង្កោកនោះថ្វាយបង្គំហើយអ្នកម្ចាស់កង្កោកក៏ធ្វើភ្លេងដោយមាត់របស់ខ្លួនកង្កោកក៏ពន់រេរាំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នេះហើយទ្រង់សពព្រះរាជហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសាលីកាថាអ្នកចិញ្ចឹមសាលីកាក្រាបទូលថាបបិទ្ធមហារាជាសាលីកានេះចេះនិយាយភាសាមនុស្សបានក៏នាំសាលីកានោះនិយាយថ្វាយព្រះរាជាជាទីសន្តាប់ព្រះរាជាទ្រង់ព្រះសន្តាប់ភាសាកូនសាលីកានោះហើយទ្រង់សពព្រះរាជហឫទ័យក៏បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅ
បន្ទាប់មកព្រះរាជាសួរតអ្នកចិញ្ចាំកុកទៀតថាអ្នកចិញ្ចាំកុកក្រាបទូលថាបបិទ្ធព្រះសមត្ថទេពកុកនេះជាសត្វល្ងងបំផុតទោះបីទូលបង្គំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រកក្រកតែប៉ុណ្ណោះកុកបណ្ឌិតកាលបើបញ្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រកក្រកឡើងលំដាប់នោះទើបបញ្ជាឲ្យអាមាត្យយកកុកនោះទៅលេងកុំឲ្យទុកព្រោះវាជាសត្វល្ងងមិនចេះនិយាយស្ដីនឹងគេកុកបណ្ឌិតកាលបើអាមាត្យលេងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថាពុកកោបណ្ឌិតតោរាជៈភាសកញ្ជេវៈមាវិចៈមយុរាសាលិកាជេវៈពិហូញាតាពិហូពុទ្ធាបបិទ្ធមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីបំណងឯកងោកនិងសាលិកាជាអ្នកចេះដឹងច្រើនជាប់បំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសណ្ដាប់គាថារបស់កុកបណ្ឌិតហើយទ្រង់ក៏បន្លឺនៅព្រះសូសីហនាថាសាធុសាធុសាធុអ្នកជាបណ្ឌិតពិតប្រាកដមែនកុកបណ្ឌិតក៏ហើរទៅតាមវត្ថុបំណងរបស់ខ្លួនដោយសេរីសួស្តីលំដាប់នោះព្រះរាជាទ្រង់ទតឃើញកងោកនិងសាលិកាដែលជាប់មានបំណងច្រើនមានមុខក្រៀមក្រំស្រងងោតស្រងាត់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យដោះលែងទៅរឿងបុរសពីរនាក់ដាក់អន្ទាក់សត្វសម័យថ្ងៃមួយមានបុរសពីរនាក់ជាមិត្តសម្លាញ់នឹងគ្នាបានបបួលគ្នាទៅដាក់អន្ទាក់សត្វបុរសទាំងពីរបានដើរទៅដើមឈើមួយដែលមានជ្រូកព្រៃធ្លាប់មកស៊ីផ្លែវាជារៀងរាល់ថ្ងៃមិត្តមួយដាក់អន្ទាក់នៅនឹងដីរីឯមិត្តម្នាក់ទៀតដាក់នៅចុងឈើដាក់រួចហើយមិត្តទាំងពីរសន្យាគ្នាថាយើងឡើងមកមើលអន្ទាក់ដំណាលគ្នាមិនឲ្យអ្នកណាមកមុនមកក្រោយនោះទេក្រោយពេលទៅដល់ផ្ទះបុរសដែលដាក់អន្ទាក់នៅចុងឈើលួចមកមើលអន្ទាក់មុនបុរសនោះឃើញជ្រូកជាប់អន្ទាក់បុរសដែលដាក់នៅគល់ឈើហើយក៏ដោះជ្រូកទៅដាក់នៅអន្ទាក់របស់ខ្លួននៅឯចុងឈើលុះបុរសនោះធ្វើការរួចរាល់ហើយក៏ត្រឡប់ទៅផ្ទះវិញទៅដាស់ម្នាក់ទៀតឲ្យមកមើលអន្ទាក់បុរសដាក់អន្ទាក់នៅគល់ឈើឃើញជ្រូកបែរជាទៅជួបអន្ទាក់របស់បុរសដែលដាក់នៅចុងឈើវិញកើតរឿងជជែកទើសទែងគ្នាមិនសុខចិត្តបុរសនោះមិនសុខចិត្តក៏ពោលថាអ្នកឯងដាក់អន្ទាក់នៅចុងឈើសោះហេតុអ្វីក៏ទៅជាជួបសត្វជ្រូកឯនោះវិញបុរសម្ចាស់អន្ទាក់នៅគល់ឈើមិនសុខចិត្តដើររកស្មាក្តីលុះដើរទៅគាត់ក៏បានទៅជួបសុភាទន្សាយជាសត្វពូកែនិងមានប្រាជ្ញាវាងវៃសុភាទន្សាយសួរថាអេបងទៅណានឹងបុរសនោះតបវិញថាខ្ញុំត្រូវចាញ់បោកគេសុភាទន្សាយសួរថាចាញ់បោកយ៉ាងម៉េចបុរសនោះបានរៀបរាប់ដំណើររឿងរ៉ាវប្រាប់ថាយើងខ្ញុំទាំងពីរនាក់បានទៅដាក់អន្ទាក់គេឲ្យខ្ញុំដាក់អន្ទាក់នៅនឹងដីហើយគេបានដាក់អន្ទាក់នៅចុងឈើស្រាប់តែពេលមកមើលអន្ទាក់ឃើញសត្វជ្រូកបែរជាទៅជួបអន្ទាក់នៅចុងឈើទៅវិញខ្ញុំមិនសុខចិត្តក៏ដើររកស្មាក្តីសុភាទន្សាយតបវិញថាមិនអីទេចាំខ្ញុំជួយឲ្យតែបានចេកនួនមួយស្និតខ្ញុំនឹងកាត់ក្តីឲ្យភ្លាមចំណែកខាងបុរសដាក់អន្ទាក់នៅចុងឈើក៏មានស្មាក្តីដែរដល់ពេលវេលាត្រូវមកកាត់ក្តីសុភាទន្សាយមកយឺត
ធ្វើឲ្យខាងបរោះដាក់អន្ទាក់នៅចុងឈើនិងស្មាក្តីរងចាំអស់មួយព្រឹកធំមួយសន្ទុះក្រោយមកទើបឃើញសុភាទន្សាយមកដល់ពេលសុភាទន្សាយមកដល់ស្មាក្តីខាងបរោះដាក់អន្ទាក់នៅខាងចុងឈើសួរថាចុះបងសុភាទន្សាយមិនក៏យូរម្លេះសុភាទន្សាយតបថាទេអារឿងយូរនឹងមកពីចង់មើលត្រីក្រាញ់ឡើងស៊ីស្លឹកអំពិលត្រួយអំពិលឮដូច្នេះស្មាក្តីមកខាងទៀតឆ្លើយថាមិនដែលមានត្រីក្រាញ់ណាឡើងទៅស៊ីត្រួយអំពិលបានទេសុភាទន្សាយក៏តបវិញថាហើយចុះមិនដែលមានជ្រូកឯណាទៅជាប់អន្ទាក់នៅចុងឈើដែរមានតែជាប់អន្ទាក់គេនៅនឹងដីគឺអ្នកឯងទេដែលដោះយកទៅដាក់នៅចុងឈើវិញនោះឮសូរដូច្នេះខាងបរោះដាក់អន្ទាក់ចុងឈើចាញ់បញ្ញាសុភាទន្សាយរីឯសត្វជ្រូកនោះក៏បានទៅខាងបរោះដាក់អន្ទាក់នៅគល់ឈើវិញទៅរឿងសេដ្ឋីនិងបុរសឆ្លាតកាលពីព្រេងនាយមានសេដ្ឋីម្នាក់មានកូនក្រមុំមួយសេដ្ឋីនោះបានប្រកាសថាបើមានបុរសណាអាចដេកត្រាំក្នុងទឹកមួយយប់ទល់ភ្លឺបានគាត់នឹងលើកកូនក្រមុំនោះឲ្យទៅបុរសនោះភ្លាមមួយសន្ទុះក្រោយមកមានបុរសម្នាក់ស្ម័គ្រចិត្តឆ្លើយថាខ្ញុំអាចដេកត្រាំក្នុងទឹកមួយយប់ទល់ភ្លឺបានលោកសេដ្ឋីលោកសេដ្ឋីក៏បានបង្គាប់ឲ្យបុរសនោះទៅដេកត្រាំក្នុងត្រពាំងរបស់គាត់លុះដល់ឃើញបុរសនោះអាចដេកត្រាំទឹកបានតាំងពីប្រលប់រហូតដល់ទៀបភ្លឺដូច្នេះសេដ្ឋីក៏នឹកស្ដាយក្នុងចិត្តថាកូនក្រមុំរបស់អញប្រកាសជាបានទៅបុរសនោះជាមិនខានសេដ្ឋីនឹកឃើញមធ្យោបាយមួយគាត់បានបង្គាប់ឲ្យពួកបាវប្រាវជញ្ជូនចម្បាំងយកទៅដុតនៅមាត់ត្រពាំងលុះភ្លឺឡើងបុរសបានងើបពីទឹកត្រពាំងហើយក៏ទៅទាមទារយកកូនក្រមុំពីសេដ្ឋីតាមការសន្យាសេដ្ឋីប្រកែកថាអ្នកឯងមកទារកូនក្រមុំពីខ្ញុំម្ដេចនឹងបានពេលអ្នកឯងដេកត្រាំក្នុងទឹកនោះបើគុំតែបានខ្ញុំយកភ្លើងទៅដុតនៅមាត់ត្រពាំងឲ្យក្តៅម្លេះសមនឹងអ្នកឯងរងាស្លាប់បាត់ទៅហើយឮដូច្នោះបុរសនោះកើតទុកមិនសុខចិត្តហើយពុនជែកមួយស្និតដើររកអ្នកប្រាជ្ញឲ្យជួយដោះស្រាយបញ្ហារឿងនេះលុះដើរទៅបានជួបនឹងសុភាទន្សាយសុភាទន្សាយក៏ស្រែកសួរថាយីបងមនុស្សលោកទេតើដើរយំទាំងសស្រាក់ទៅណាមានជែកមួយស្និតពួនផងបុរសនោះក៏រៀបរាប់ថាខ្ញុំនឹកទៅដូចជាចាញ់ប្រាជ្ញាលោកសេដ្ឋីព្រោះបានសន្យាគ្នាពីមុនថាបើខ្ញុំអាចដេកត្រាំក្នុងទឹកបានមួយយប់ទល់ភ្លឺគាត់នឹងលើកកូនក្រមុំឲ្យលុះដល់ភ្លឺស្រាងនៅទិសខាងកើតលោកបានបង្គាប់ឲ្យពួកបាវប្រាវយកចំបើងទៅដុតនៅមាត់ត្រពាំងនៅពេលថ្ងៃរះឡើងខ្ញុំក្រោកពីមាត់ទឹកមកហើយទៅទារយកកូនក្រមុំតាមការសន្យាស្រាប់តែលោកសេដ្ឋីប្រកែកថាកុំតែបានគាត់ដុតភ្លើងឲ្យបាត់រងាកុំអីខ្ញុំស្លាប់ក្នុងទឹកបាត់ទៅហើយឥឡូវនេះខ្ញុំកំពុងដើររកអ្នកជួយឲ្យកាត់ក្តីឲ្យខ្ញុំសូមបងសុភាទន្សាយជួយខ្ញុំផងខ្ញុំនឹងជូនចែកមួយស្និតសុភាទន្សាយធានាខ្លួនជួយដោះស្រាយបញ្ហារឿងនេះសុភាទន្សាយបានបង្គាប់ឲ្យបុរសនោះរៀបចំបាយសម្លដាក់លើតុតែពេលស្លមិនអោយបង់អំបិលនោះទេគ្រាន់តែយកអំបិលដាក់ក្រោមចានសម្លទៅបានហើយសុភាទន្សាយនាំបុរសនោះទៅជួបសេដ្ឋីហើយបុរសនោះក៏បានរៀបចំបាយសម្លតាមបង្គាប់របស់សុភាទន្សាយជូនលោកសេដ្ឋីពិសាពេលសេដ្ឋីហូបបាយហើយហត់ទឹកសម្លមួយម៉ាត់ក៏លាន់មាត់ថាយីសម្លនេះម្ដេចមិនបង់អំបិលទេសាបម្លេះទន្សាយតបវិញថាចុះបើចំបើងមួយកងយកទៅដុតនៅមាត់ត្រពាំងធ្វើម្ដេចនឹងក្តៅដល់ក្នុងទឹក
សិទ្ធិទាល់ប្រាជ្ញាចាញ់ក្តីសុភាទន្សាយហើយក៏យល់ព្រមលើកូនក្រមុំឲ្យទៅបរោះនោះភ្លាមសូមជូនរឿងភេពីរក្បាលជាសម្លាញ់នឹងគ្នាមានដំណាលមកថាភេពីរជាមិត្តភក្តិនឹងគ្នាហើយតែងតែរកស៊ីចូលគ្នាជានិច្ចភេមួយរកស៊ីនៅទឹកជ្រៅរីឯភេមួយទៀតរកស៊ីចាប់ត្រីក្នុងទឹករាក់ពេលចាប់បានត្រីមកភេទាំងពីរនិយាយគិតគូរនឹងចែកគ្នាភេទឹករាក់ពោលថាឥឡូវពាក់កណ្ដាលខ្លួនមកក្បាលត្រូវបានមកអញចំណែកឯងនៅនឹងទឹកជ្រៅត្រូវបានកន្ទុយព្រោះឯងចេះហាលទឹកភេទាំងពីរនោះទើសតែងគ្នាមិនព្រមរៀងខ្លួនក៏យកត្រីទៅរកអ្នកកាត់ក្តីភេទាំងពីរបានទៅជួបឆ្កែចចកសួរថាតើឯងទាំងពីរអ្នកនេះទៅណាភេទាំងពីរបានឆ្លើយថាខ្ញុំទៅរកអស់លោកអ្នកប្រាជ្ញដើម្បីកាត់ក្តីព្រោះខ្ញុំទាំងពីរនាក់នេះចាប់ត្រីបានពីក្នុងទឹកហើយចែកគ្នាមិនដាច់ស្រេចម្នាក់ចង់ដណ្ដើមពាក់កណ្ដាលខ្លួនមកក្បាលម្នាក់ចង់ដណ្ដើមពាក់កណ្ដាលខ្លួនមកកន្ទុយតែមិនដឹងកាត់ចែកយ៉ាងណាឲ្យស្មើគ្នាទេភេទឹកជ្រៅនិយាយទៅកាន់ភេទឹករាក់ថាណែឯងនៅទឹករាក់ត្រូវតែបានផ្នែកកន្ទុយឯអញវិញនៅទឹកជ្រៅអញត្រូវតែបានត្រឹមកពាក់កណ្ដាលខ្លួនមកនឹងក្បាលទើបត្រូវចចកស្ដាប់ភេទាំងពីររៀបរាប់ហើយក៏និយាយឡើងថាបើអញ្ចឹងយកត្រីមកអញនឹងកាត់ឲ្យចចកបន្ថែមថាឥឡូវចាំបន្តិចសិនណាខាងក្បាលកាត់ត្រឹមនេះទៅឯខាងកន្ទុយកាត់ត្រឹមកន្ទុយរលាស់នេះទៅអ្នកណាចង់បានក្បាលយកឆ្អឹងក្បាលទៅអ្នកណាចង់បានកន្ទុយមកយកកន្ទុយត្រឹមនេះទៅចចកបានកាត់ក្បាលនិងកន្ទុយត្រីឲ្យភេទាំងពីរហើយវាយកសាច់កណ្ដាលទាំងអស់ជារបស់ខ្លួនរឿងសត្វហង្សក្បាលពីរក្នុងសាសនាព្រះសម្ពុទ្ធព្រះនាមកាសបៈមានស្ត្រីម្នាក់មានចិត្តស្មោះត្រង់ស្នេហាចំពោះស្វាមីរបស់ខ្លួនតែងគោរពប្រតិបត្តិចំពោះស្វាមីដូចជាស្រីទេពអប្សរគោរពបម្រើព្រះឥន្ទ្រិរាជពុំដែលឲ្យឆ្គងត្រង់កិច្ចការណាមួយឡើយថ្ងៃមួយស្ត្រីនោះបាននាំស្វាមីចាត់ចែងទានថ្វាយដល់ព្រះសង្ឃមានព្រះពុទ្ធជាប្រធានហើយតាំងសេចក្តីប្រាថ្នាថាក្នុងជាតិខាងមុខបន្ទាប់អំពីជាតិនេះទៅសូមឲ្យបានកើតជាបុរសរាល់ជាតិហើយសូមឲ្យកើតជាប្អូនរួមផ្ទៃនឹងស្វាមីរបស់ខ្ញុំម្យ៉ាងទៀតបើយើងខ្ញុំទាំងពីរបានភ្លាត់គតិទៅកើតជាតិរិច្ឆានសូមឲ្យមានខ្លួនជាប់គ្នាមានក្បាលពីរកុំខានព្រះសម្ពុទ្ធទ្រង់ធ្វើផត្តានុមោទនាគាថាហើយស្ដេចត្រឡប់ទៅអារាមជាមួយនឹងព្រះសង្ឃជាបរិវារវិញឯជនទាំងពីរនាក់ស្វាមីភរិយាលុះដល់ខ្សែជីវិតទៅបានកើតជាកុមារក្នុងត្រកូលសេដ្ឋីមហាសាលមួយជាតិត្រកូលព្រាហ្មណ៍មហាសាលមួយជាតិត្រកូលខត្តយៈមហាសាលមួយជាតិកើតរួមផ្ទៃជាមួយគ្នាជាកូនភ្លោះនាងភរិយាកើតជាប្អូនប្រុសស្វាមីកើតជាបងប្រុសកុមារទាំងពីរមានសេចក្តីស្រឡាញ់រាប់អានគ្នាជាទីបំផុតបន្ទាប់ពីជាតិនោះមកភ្លាត់គតិទៅកើតជាសត្វហង្សមាសមានខ្លួនព្រែជាប់គ្នាមានក្បាលពីរស្លាប4ជើង4នៅអាស្រ័យក្នុងព្រៃហេមពៀនក្បែរស្រះបោខរណីមួយតែងតែទៅរកចំណីអាហារជុំគ្នាពុំដែលទើសតែងខ្វែងគំនិតគ្នាសោះឡើយថ្ងៃមួយមានថ្មើរព្រៃម្នាក់បានឃើញហង្សមាសក្បាលពីរនោះក៏កើតសេចក្តីអស្ចារ្យជាពន់ពេកទ
ទើបត្រឡប់ទៅក្រាបទូលដល់ព្រះបាទពេរាណសីគ្រានោះព្រះពោធិសត្វទ្រង់សោយព្រះជាតិជាព្រះបាទពេរាណសីទ្រង់បានព្រះសណ្ដាប់ពាក្យនោះហើយក៏ប្រើថ្មព្រៃឲ្យទៅចាប់ហង្សក្បាលពីរនោះយកមកថ្វាយថ្មព្រៃក៏ទៅចាប់បានយកមកថ្វាយដោយព្រះរាជាបំណងស្ដេចទ្រង់សពព្រះរាជាហារតីណាស់បានប្រទានរង្វាន់ដល់ថ្មព្រៃនោះជាច្រើនសន្ធឹកសន្ធាប់ទើបប្រគល់ហង្សមាសក្បាលពីរនោះឲ្យអគ្គមហេសីយកទៅចិញ្ចឹមព្រះអគ្គមហេសីបានចាត់ចែងធ្វើទ្រង់មាសដាក់ហង្សនោះហើយទ្រង់ប្រទានលាជនិងទឹកឃ្មុំដាក់លើថាសមាសឲ្យស៊ីជារៀងរាល់ថ្ងៃក្នុងកាលជាខាងក្រោយមកព្រះនាងទេវីបានចូលទៅក្រាបទូលព្រះបាទពេរាណសីថាហង្សមាសក្បាលពីរនោះប្រសិនបើបំបែកឲ្យដាច់ពីគ្នាបានហង្សមួយទុកចិញ្ចឹមក្នុងព្រះរាជវាំងហង្សមួយទុកក្នុងសួនសត្វសម្រាប់ឲ្យមហាជនមើលជាការប្រពៃណាស់ព្រះបាទពេរាណសីទ្រង់យល់តាមមតិរបស់ព្រះនាងទេវីទើបបង្គាប់ឲ្យអាមាត្យទាំងឡាយមកប្រជុំគ្នាហើយត្រាស់សួរថាអ្នកណាអាចបំបែកហង្សនោះឲ្យបែកចេញពីគ្នាបានដោយឥតមានគ្រោះថ្នាក់យើងនឹងឲ្យរង្វាន់ដល់អ្នកនោះជាច្រើនពេលនោះមានអាមាត្យម្នាក់ជាអ្នកឆ្លៀសវៃក្នុងឧបាយកលបានថ្វាយដំណឹងដល់ព្រះរាជាថាខ្ញុំព្រះអង្គអាចបំបែកបានព្រះរាជាក៏ប្រគល់ហង្សនោះឲ្យទៅថ្ងៃមួយអាមាត្យនោះបានរៀបចំតែងខ្លួនចូលទៅក្នុងវាំងមុននឹងចូលទៅបានបង្ហាញខ្លួនឲ្យហង្សទាំងពីរបានដឹងថាគាត់ទៅគល់ព្រះរាជាលុះត្រឡប់មកវិញអោនទុកសឹបចិត្តក្បាលហង្សម្ខាងហើយនិយាយខ្សោតិចធ្វើហាក់ដូចជាប្រាប់រឿងអាចកំបាំងអ្វីមួយហើយជៀសចេញទៅឯហង្សម្ខាងទៀតឃើញដូច្នោះហើយមានសេចក្តីសង្ស័យជាពន់ពេកទើបសួរទៅហង្សជាសម្លាញ់ថាអំបញ្ញមិញនេះអាមាត្យខ្សឹបប្រាប់រឿងអាចកំបាំងអ្វីដល់អ្នកចូលអ្នកប្រាប់គ្នាផងហង្សម្ខាងទៀតប្រាប់ថាឥតមានប្រាប់ការអ្វីទេគ្រាន់តែឮខ្សោមិនដឹងនិយាយអ្វីសោះហង្សម្ខាងទៀតតូចចិត្តណាស់ទើបនិយាយថាអូសម្លាញ់ឯងហើយមិនគួរណាមានរឿងលាក់នឹងគ្នាសោះគ្នាពិតជាឃើញអាមាត្យនិយាយប្រាប់ឯងនឹងភ្នែកទោះបីជាហង្សម្ខាងនិយាយប្រាប់យ៉ាងណាក៏មិនជឿចេះតែទៅទូចសួរជាញឹកញយថ្ងៃក្រោយមកអាមាត្យទុកសឹបក្បែរត្រចៀកហង្សនោះម្ដងទៀតហង្សសង្ស័យក៏សួរដូចមុនហង្សម្ខាងប្រាប់ថាខ្ញុំមិនឮអ្វីទេហេតុដូចម្ដេចបានចេះតែសួរខ្ញុំចាប់តាំងពីពេលនោះមកហង្សទាំងពីរក៏ឆ្លោះប្រកែកទើសទែងគ្នាកាន់តែខ្លាំងឡើងដរាបដល់ជេរប្រតិចហើយទៅទះស្លាប់ចិត្តគ្នាជាខ្លាំងដោយអំណាចនៃសេចក្តីក្រោធសរីរៈរាងកាយនៃហង្សទាំងពីរក៏រហែកចេញពីគ្នាជាពីរចំណែកអាមាត្យឃើញដូច្នោះហើយក៏នាំយកហង្សទាំងពីរទៅថ្វាយដល់ព្រះបាទពេរាណសីព្រះអង្គបានទតឃើញហើយមានសេចក្តីសោមនុស្សជាពន់ពេកទើបព្រះរាជទានស្រុកសួយមួយឲ្យទៅជារង្វាន់ហើយទ្រង់ត្រាស់សួរថាអ្នកធ្វើដូចម្ដេចបានជាហង្សបែកចេញពីគ្នាសំបីតែយកដាក់ចិត្តគ្នាក៏មិនបានអាមាត្យក្រាបទូលតាមការដែលខ្លួនបានធ្វើទ្រង់បានព្រះសណ្ដាប់ពាក្យនោះហើយក៏មានព្រះទ័យសង្វេគតក់ស្លុតជាពន់ពេកទើបមានព្រះរាជអង្គការថាអូណោះអាវុធគឺជាពាក្យញុះញង់ដ៏ក្លាហានណាស់តើអាចពុះបំបែករូបធម៌និងអរូបធម៌ឲ្យបែកចេញពីគ្នាបានក្នុងលោកនេះឥតមានអាវុធណាដែលក្លៀវក្លាស្មើនឹងពាក្យញុះញង់នេះឡើយប្រជុំជាតិដកថ្មើរព្រៃក្នុងការនោះគឺឆន្ទថេគិរីមេននថេនិងកាលុទីយីថេអាមាត្យដែលឆ្លៀសវៃក្នុងឧបាយកលគឺសរិបុត្រថេព្រះបាទពេរាណសីគឺព្រះសម្មាសម្ពុទ្ធ
រឿងពកៈបណ្ឌិតក្នុងអវសរៈកន្លងទៅហើយមានកូនបក្សី3គឺកូនកង្កោកកូនសាលីកាកូនកុកនៅអាស្រ័យក្នុងសម្បុកលើមេឃព្រឹក្សាចិត្តគ្នាសម័យនោះមានថ្មព្រៃ3នាក់នៅក្នុងដែនកម្ពុជាបាននាំគ្នាចរចូលនៅក្នុងព្រៃដើម្បីចាប់មរឹកថ្មព្រៃទាំង3នាក់ខំស្វែងរកមរឹកអស់ពេញមួយថ្ងៃពុំបានជួបប្រទះសោះដល់ពេលល្ងាចចិត្តត្រឡប់មកផ្ទះវិញបានឃើញកូនបក្សី3នៅក្នុងសម្បុកចិត្តគ្នានោះក៏ចាប់យកមកមួយម្នាក់មកចិញ្ចឹមឯថ្មព្រៃទាំង3រូបនោះមានសេចក្តីស្រឡាញ់ចំពោះកូនបក្សីទាំង3ហាក់ដូចជាកូនបង្កើតហើយបានគិតគ្នាថាយើងខំចិញ្ចឹមរក្សាបង្រៀនឲ្យមានបែបបទល្អហើយយកទៅថ្វាយស្ដេចជាគ្រឿងបណ្ដាការថ្មព្រៃម្នាក់ដែលចិញ្ចឹមកូនកង្កោកនោះខំបង្ហាត់ឲ្យចេះរាំចេះក្រាបសំពះឯកង្កោកជាសត្វមានគំនិតខ្លីក៏ចេះតែរាំធ្វើតាមរហូតដល់ចេះរាំចេះក្រាបសំពះដោយបំណងរបស់ម្ចាស់ថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនសាលីកាក៏ខំបង្ហាត់បង្ហាញឲ្យរៀននិយាយភាសាមនុស្សសាលីកាជាសត្វមានគំនិតខ្លីក៏ខំនិយាយតាមរហូតដល់ចេះនិយាយជាមួយនឹងមនុស្សបានឯថ្មព្រៃម្នាក់ទៀតដែលចិញ្ចឹមកូនកុកក៏ខំបង្ហាត់បង្ហាញកូនកុកនោះតាមបំណងរបស់ខ្លួនប៉ុន្តែកុកជាសត្វបណ្ឌិតមានគំនិតវែងបានគិតថាអញមិនគួរធ្វើជាអ្នកចេះរាំចេះនិយាយចេះក្រាបសំពះតាមឱវាទរបស់ថ្មព្រៃទុច្ចរិតនេះទេបើអញធ្វើជាអ្នកចេះដឹងមុខតែថ្មព្រៃនេះដាក់អញក្នុងទ្រុងដរាបដល់អស់ជីវិតលុះគិតដូច្នេះហើយក៏មិនអើពើនឹងឱវាទរបស់ថ្មព្រៃជាម្ចាស់ឡើយបើគេបង្ខំខ្លាំងគ្រាន់តែស្រែកក្រក់តែប៉ុណ្ណោះថ្ងៃមួយថ្មព្រៃទាំងនោះបានយកកូនបក្សីទាំង3ទៅថ្វាយស្ដេចព្រះរាជាបានទតឃើញបក្សីនោះហើយទ្រង់មានព្រះតម្រាស់ថាមនាលព្រានកូនកង្កោកនេះមានគុណវិសេសដូចម្ដេចខ្លះអ្នកម្ចាស់កង្កោកក្រាបទូលថាបបិទ្ធព្រះសមត្ថទេពកង្កោកនេះចេះរាំចេះក្រាបថ្វាយបង្គំក៏ប្រើកង្កោកនោះថ្វាយបង្គំព្រះរាជាលុះកង្កោកនោះថ្វាយបង្គំហើយអ្នកម្ចាស់កង្កោកក៏ធ្វើភ្លេងដោយមាត់របស់ខ្លួនកង្កោកក៏ពន់រេរាំតាមភ្លេងនោះព្រះរាជាបានទតឃើញដូច្នេះហើយទ្រង់សពព្រះរាជាហឫទ័យណាស់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅទ្រង់ត្រាស់សួរទៅអ្នកចិញ្ចឹមសាលីកាថាអ្នកចិញ្ចឹមសាលីកាក្រាបទូលថាបពិតមហារាជាសាលីកានេះចេះនិយាយភាសាមនុស្សបានក៏នាំសាលីកានោះនិយាយថ្វាយព្រះរាជាជាទីសន្តាប់ព្រះរាជាទ្រង់ព្រះសន្តាប់ភាសាកូនសាលីកានោះហើយទ្រង់សពព្រះរាជាហឫទ័យក៏បង្គាប់ឲ្យអាមាត្យចងទុកក្បែរទីនោះទៅបន្ទាប់មកព្រះរាជាសួរទៅអ្នកចិញ្ចឹមកុកទៀតថាអ្នកចិញ្ចឹមកុកក្រាបទូលថាបពិតព្រះសមត្ថទេពកុកនេះជាសត្វល្ងង់បំផុតទោះបីទូលបង្គំខំបង្ហាត់បង្ហាញយ៉ាងណាក៏ពុំចេះដឹងអ្វីសោះចេះត្រឹមតែស្រែកក្រក់តែប៉ុណ្ណោះកុកបណ្ឌិតកាលបើបញ្ចាស់របស់ខ្លួនទូលព្រះរាជាដូច្នោះហើយក៏ស្រែកក្រក់ឡើងលំដាប់នោះទើបបញ្ជាឲ្យអាមាត្យយកកុកនោះទៅលេងកុំឲ្យទុកព្រោះវាជាសត្វល្ងង់មិនចេះនិយាយស្ដីនឹងគេកុកបណ្ឌិតកាលបើអាមាត្យលេងហើយក៏ហើរទៅទុំលើកំពូលប្រាសាទសូត្របទគាថាជាភាសាមនុស្សថាពុកកោបណ្ឌិតតោរាជៈភាសកញ្ជេវៈមាវិចៈមយូរាសាលិកាជេវៈពិហូញាតាពិហូពុទ្ធា
បបិទ្ធមហារាជខ្ញុំជាកុកបណ្ឌិតមានប្រាជ្ញាម្ចាស់ខ្ញុំព្រះអង្គឲ្យនិយាយខ្ញុំមិននិយាយឡើយដើម្បីដោះខ្លួនឲ្យរួចពីបំណងឯកងោកនិងសាលិកាជាអ្នកចេះដឹងច្រើនជាប់បំណងក៏ច្រើនព្រះរាជាទ្រង់ព្រះសណ្ដាប់គាថារបស់កុកបណ្ឌិតហើយទ្រង់ក៏បន្លឺនៅព្រះសូសីហនាថាសាធុសាធុសាធុអ្នកជាបណ្ឌិតពិតប្រកបមែនកុកបណ្ឌិតក៏ហើរទៅតាមវត្ថុបំណងរបស់ខ្លួនដោយសេរីសួស្តីលំដាប់នោះព្រះរាជាទ្រង់ទតឃើញក្ងោកនិងសាលិកាដែលជាប់មានបំណងច្រើនមានមុខក្រៀមក្រំស្រងោតស្រងាត់ក៏ត្រាស់បង្គាប់ឲ្យអាមាត្យដោះលែងទៅរឿងបុរសពីរនាក់ដាក់អន្ទាក់សត្វសម័យថ្ងៃមួយមានបុរសពីរនាក់ជាមិត្តសម្លាញ់នឹងគ្នាបានបបួលគ្នាទៅដាក់អន្ទាក់សត្វបុរសទាំងពីរបានដើរទៅដើមឈើមួយដែលមានជ្រូកព្រៃធ្លាប់មកស៊ីផ្លែវាជារៀងរាល់ថ្ងៃមិត្តមួយដាក់អន្ទាក់នៅនឹងដីរីឯមិត្តម្នាក់ទៀតដាក់នៅចុងឈើដាក់រួចហើយមិត្តទាំងពីរសន្យាគ្នាថាយើងឡើងមកមើលអន្ទាក់ដំណាលគ្នាមិនឲ្យអ្នកណាមកមុនមកក្រោយនោះទេក្រោយពេលទៅដល់ផ្ទះបុរសដែលដាក់អន្ទាក់នៅចុងឈើលួចមកមើលអន្ទាក់មុនបុរសនោះឃើញជ្រូកជាប់អន្ទាក់បុរសដែលដាក់នៅគល់ឈើហើយក៏ដោះជ្រូកទៅដាក់នៅអន្ទាក់របស់ខ្លួននៅឯចុងឈើលុះបុរសនោះធ្វើការរួចរាល់ហើយក៏ត្រឡប់ទៅផ្ទះវិញទៅដាស់ម្នាក់ទៀតឲ្យមកមើលអន្ទាក់បុរសដាក់អន្ទាក់នៅគល់ឈើឃើញជ្រូកបែរជាទៅជួបអន្ទាក់របស់បុរសដែលដាក់នៅចុងឈើវិញកើតរឿងជជែកទើសទែងគ្នាមិនសុខចិត្តបុរសនោះមិនសុខចិត្តក៏ពោលថាអ្នកឯងដាក់អន្ទាក់នៅចុងឈើសោះហេតុអ្វីក៏ទៅជាជួបសត្វជ្រូកឯនោះវិញបុរសម្ចាស់អន្ទាក់នៅគល់ឈើមិនសុខចិត្តដើររកស្មាក្តីលុះដើរទៅគាត់ក៏បានទៅជួបសុភាទន្សាយជាសត្វពូកែនិងមានប្រាជ្ញាវាងវៃសុភាទន្សាយសួរថាអេបងទៅណានឹងបុរសនោះតបវិញថាខ្ញុំត្រូវចាញ់បោកគេសុភាទន្សាយសួរថាចាញ់បោកយ៉ាងម៉េចបុរសនោះបានរៀបរាប់ដំណើររឿងរ៉ាវប្រាប់ថាយើងខ្ញុំទាំងពីរនាក់បានទៅដាក់អន្ទាក់គេឲ្យខ្ញុំដាក់អន្ទាក់នៅនឹងដីហើយគេបានដាក់អន្ទាក់នៅចុងឈើស្រាប់តែពេលមកមើលអន្ទាក់ឃើញសត្វជ្រូកបែរជាទៅជួបអន្ទាក់នៅចុងឈើទៅវិញខ្ញុំមិនសុខចិត្តក៏ដើររកស្មាក្តីសុភាទន្សាយតបវិញថាមិនអីទេចាំខ្ញុំជួយឲ្យតែបានចេកនួនមួយស្និតខ្ញុំនឹងកាត់ក្តីឲ្យភ្លាមចំណែកខាងបុរសដាក់អន្ទាក់នៅចុងឈើក៏មានស្មាក្តីដែរដល់ពេលវេលាត្រូវមកកាត់ក្តីសុភាទន្សាយមកយឺតធ្វើឲ្យខាងបុរសដាក់អន្ទាក់នៅចុងឈើនិងស្មាក្តីរងចាំអស់មួយព្រឹកធំមួយសន្ទុះក្រោយមកទើបឃើញសុភាទន្សាយមកដល់ពេលសុភាទន្សាយមកដល់ស្មាក្តីខាងបុរសដាក់អន្ទាក់នៅខាងចុងឈើសួរថាចុះបងសុភាទន្សាយមិនក៏យូរម្លេះសុភាទន្សាយតបថាទេអារឿងយូរនឹងមកពីចង់មើលត្រីក្រាញ់ឡើងស៊ីស្លឹកអំពិលត្រួយអំពិលឮដូច្នេះស្មាក្តីមកខាងទៀតឆ្លើយថាមិនដែលមានត្រីក្រាញ់ណាឡើងទៅស៊ីត្រួយអំពិលបានទេសុភាទន្សាយក៏តបវិញថាហើយចុះមិនដែលមានជ្រូកឯណាទៅជួបអន្ទាក់នៅចុងឈើដែរមានតែជួបអន្ទាក់គេនៅនឹងដីគឺអ្នកឯងទេដែលដោះយកទៅដាក់នៅចុងឈើវិញនោះឮសូរដូច្នេះ
ខាងបរោះដាក់អន្ទាក់ចុងឈើចាញ់បញ្ញាសុភាទុនសាយរីឯសត្វជ្រូកនោះក៏បានទៅខាងបរោះដាក់អន្ទាក់នៅគល់ឈើវិញទៅ